សូមលំអរកាយគោរពជម្រាបសួរអ្នកទាំងអស់គ្នាដែលនិយមលេងឆ្នោតយួនជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់តម្រុយឆ្នោតយួនថ្ងៃទី28ខែធ្នូឆ្នាំ2025នេះបាទសម្រាប់ឆ្នោតយួនថ្មីយួនចាស់យើងក៏មាននៅតម្រុយលេខល្អៗដើម្បីធ្វើការចែកជូនទៅកាន់បងប្អូនបាទសម្រាប់បងប្អូនដែលនិយមយកទៅធ្វើការផ្សងសំណាងកុំភ្លេចជួយចុច like ជា share ហើយ comment 168ទាំងអស់គ្នាដើម្បីទទួលបាននូវលាភសំណាងបាទបាទអញ្ចឹងសម្រាប់ម៉ោង10កន្លះតែម្ដងសម្រាប់ឆ្នោតយួនថ្មីថ្ងៃទី28នេះបងប្អូនបាទខ្ទង់ដែលល្អសម្រាប់បងប្អូនធ្វើការអូគឺយើងអូខ្ទង់30និងខ្ទង់50បាទបាទចំពោះខ្ទង់30យើងលេង38 39បាទធ្វើការត្រេនពួក A B C D រីខ្ទង់50យើងយក54 55បាទហើយសម្រាប់វិយលើតាបងប្អូនដែលចង់បានលេខពិសេស VIP ម៉ោង1កន្លះហើយនឹងឆ្នោតយួនម៉ោង4កន្លះ2ម៉ោងហ្នឹងគឺជាមានលេខល្អពីរគ្រាប់ចែកជូនទៅកាន់បងប្អូនយកទៅធ្វើការផ្សងសំណាងបាទហើយសេវាគឺឆ្នោតចិញ្ចំ100%ហើយទៅយកសេវាតាមក្រោយបាទគឺបញ្ជាក់លេខតូច2គ្រាប់លេខ4ប៉ុស្តិ៍សេវា50000បាទអញ្ចឹងបងប្អូនដែលចង់បានកុំភ្លេចធ្វើការ chat ចូល page ទាំងអស់គ្នាបាទរីឯម៉ោង6កន្លះវិញគឺសូមអ្នកទាំងអស់គ្នាធ្វើការលេងគឺយើងយកខ្ទង់30និងយកខ្ទង់40បាទបាទសម្រាប់ខ្ទង់30សូមអ្នកទាំងអស់គ្នាធ្វើការបុក34 35បាទហើយចំណែកខ្ទង់40វិញគឺយើងយក46 47ដើម្បីធ្វើការលេងនៅពួក A B C D សម្រាប់ម៉ោង6កន្លះបាទចំណឹងសម្រាប់បងប្អូនដែលចង់បានលេខពិសេសកុំភ្លេចធ្វើការ chat ចូល page ដើម្បីយកលេខទៅលេងទាំងអស់គ្នាអរគុណបងប្អូនដែលបានចំណាយពេលវេលាតាមដានតាំងពីដើមរហូតដល់ចប់ជូនពរសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។